ថាការ៉ូអាំងទឹកហេតុអីក៏មានតម្លៃថ្លៃម៉េះទីមួយដោយសារវា handmade មានធ្វើដោយដៃណាអញ្ចឹងឧទាហរណ៍យើងចង់បានត្រីមេឃប្រមាណភាគរយទឹកប៊ិចប្រមាណបន្ទាប់មកទឹកប៊ិចខ្ចីប្រមាណអញ្ចឹងគេអាចលាយយើងបានដោយសារគេធ្វើដោយដៃអញ្ចឹងអានេះគេធ្វើកាត់ឲ្យហើយអស់តមកគេរៀបមានពុំមានអីអញ្ចឹងណាចាហើយសម្បូរដោយស្រីស្រីធ្វើការនៅទីនេះអញ្ចឹងបងប្អូនឃើញហីហើយនេះនៅរងដាមានណាមានស្តុកច្រើនច្រើនដល់ពេលគេធ្វើហើយគេដាក់ក្នុងអាសំណាញ់គេហើយក្នុងនោះមានសំណាញ់មានថង់ផ្លាស្ទិកមួយជាន់នេះលក្ខណៈ premium ហ្មងណាបើសិនតែកាបូបវិញកាបូប brand ណានេះក៏ជាការ៉ូ brand ដែរបងប្អូនណានេះគេមានថង់អញ្ចឹងដាក់ថង់ហ្នឹងដើម្បីឲ្យកុំឲ្យវាឆ្កូតព្រោះអីដឹកជញ្ជូនមកវាឆ្ងាយអញ្ចឹងពេលដែលរៀបចេញអញ្ចឹងហើយអស់នេះបងប្អូនមកពុំណានេះពុំពុំគេគឺបែបនេះឯងហើយម៉ាស៊ីនគេរត់អានេះតមកបានគេខ្ចប់ដាក់កេះចាចឹងបើបងប្អូនចង់បានអីគឺមាននៅរងដាសេរ៉ាមិចបងប្អូនណាអាចចំណែកតំណងបានតាមលេខទូរស័ព្ទ017 718881ចាមានស្តុកច្រើនច្រើនប្រូអាំងទឹកប្រភេទលេខ1តែម្ដង។